សម្ដេចតេជោនាយករដ្ឋមន្ត្រីប្រកាសឧបត្ថម្ភថវិកាចំនួន $3,000អាមេរិកជួយដល់យុវជនស្ម័គ្រចិត្តស៊ីហ្គេមផុនរ៉ាស៊ីដែលបាត់ម៉ូតូកាលពីយប់ថ្ងៃទី19ខែឧសភាឆ្នាំ2023យោងតាមគណនី Telegram របស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានប្រកាសឧបត្ថម្ភថវិកាចំនួន $3,000អាមេរិកជួយដល់យុវជនស្ម័គ្រចិត្តក្នុងព្រឹត្តិការណ៍ស៊ីហ្គេមកញ្ញាផុនរ៉ាស៊ីដែលបានបាត់ម៉ូតូដើម្បីទិញម៉ូតូមកប្រើប្រាស់វិញសម្ដេចតេជោហ៊ុនសែនបានមានប្រសាសន៍ថាល្ងាចនេះតាបានឃើញតាមបណ្ដាញសង្គមអំពីចៅស្រីផុនរ៉ាស៊ីដែលជាយុវជនស្ម័គ្រចិត្តមកចូលរួមជួយបម្រើដល់ការប្រកួតស៊ីហ្គេមហើយបាត់ម៉ូតូតាសុំជួយ $3,000សម្រាប់ទិញម៉ូតូមកប្រើប្រាស់វិញសូមចៅតាកតងជាមួយលោកសេងទៀងតាមទូរស័ព្ទលេខ012-96-1971ដើម្បីទទួលយកថវិកាសូមជម្រាបជូនថានៅព្រឹកថ្ងៃទី20ខែឧសភាឆ្នាំ2023នេះយោងតាមគណនី Facebook តលរបស់កញ្ញាផុនរ៉ាស៊ីបានប្រកាសថានាងខ្ញុំបានទទួលថវិកាដែលសម្ដេចពុកបានជួយរួចហើយតាមរយៈលោកពូសេងទៀងនាងខ្ញុំសូមអរគុណសម្ដេចពុកនិងជូនពរឲ្យសម្ដេចពុកនិងក្រុមគ្រួសារមានសុខភាពល្អអាយុយឺនយូរមានសុវត្ថិភាពរាល់ការធ្វើដំណើរនិងជោគជ័យគ្រប់ភារកិច្ចនាងខ្ញុំសូមអរគុណ។